តម្លៃ19,900ដុល្លារទទួលបានអ្វីខ្លះពីរថយន្តប៉ៅជុនយ៉ាផ្លាប៉ៅជុនយ៉ាផ្លាគឺជាសមិទ្ធផលរួមគ្នារបស់ក្រុមហ៊ុនយៈ SAIC របស់ប្រទេសចិនជាមួយនឹងក្រុមហ៊ុនយៈ General Motors របស់សហរដ្ឋអាមេរិកដែលជាក្រុមហ៊ុនមានបទពិសោធន៍នៅក្នុងការផលិតរថយន្តយូរឆ្នាំមកហើយមកមើលរូបរាងទាំងមូលរបស់រថយន្តគឺគេ design បែបជាប្រភេទ off road មើលទៅស្រស់ស្អាតតែម្ដងសាច់ដែកហាប់ណាស់ល្អតួរថយន្តធ្ងន់ដែលធ្វើឲ្យរថយន្តនេះរត់នៅក្នុងល្បឿនលឿនក៏គ្មានសភាពឃ្លោងដែរចង្កៀងផ្នែកខាងមុខគេ design បែបជា Zebra headlight មាន LED រហូតដល់184គ្រាប់ភ្លឺច្បាស់ល្អចំណែកឯរន្ធសាកនៅផ្នែកខាងមុខងាយស្រួលប្លែកអត់ភ័យបារម្ភខ្លាចខ្សែសាកអត់ដាស់ត្រូវសេរីឡានចុះឡើងឯងហើយរន្ធសាកនេះឲ្យមានដុំ V2L មួយអាចយកភ្លើងមកប្រើបានខាងក្រៅទៀតកម្ពស់សរុបរហូតដល់1.72ម៉ែត្រឯកម្ពស់ពីដីមកបាតឡានវិញរហូតដល់150មីលីម៉ែត្រខ្ពស់ល្អជិះបានគ្រប់ស្ថានភាពផ្លូវកាត់ទឹកកាត់ភក់បានមួយអែមហ្មង កញ្ចក់ក្តោប auto ហើយកញ្ចក់ទ្វារវិញណារហូតដល់2ជាន់កាត់បន្ថយសំឡេងរំខានបានយ៉ាងល្អហើយអាចបញ្ជាបិទបើកកញ្ចក់តាមរយៈ Smart Key បានថែមទៀតចូលមកដល់ផ្នែកខាងក្នុងរបស់គេគឺឃើញថាធំទូលាយល្អខ្លាំងមែនតើអាចជិះបានគ្នា5ទៅ6នាក់អស់ហើយកៅអីរបស់គេគឺជាប្រភេទកៅអី auto ស្បែកពុករបស់គេគឺគេ design យ៉ាងប្រណិតតែម្ដងពណ៌ខ្មៅលាយស្លែដែលទោះជាមើលយូរមិនក៏អត់សាំភ្នែកដែររថយន្តនេះបានបំពាក់មកជាមួយនឹងអេក្រង់កំសាន្តទំហំ12.8អ៊ីងអាចភ្ជាប់ជាមួយនឹង Apple CarPlay អាចមើល YouTube បានថែមទៀតកាន់តែពិសេសថែមទៀតនោះរថយន្តនេះបានបំពាក់មកជាមួយនឹង speaker DTS របស់សហរដ្ឋអាមេរិកដែលអាចផ្លាស់ប្ដូរម៉ូដទៅតាមប្រភេទបទចម្រៀងបានថែមទៀតផង Wakanda forever! កាមេរ៉ារហូតដល់540 degree sensor 4គ្រាប់ជំនួយដល់ការបើកបរបានយ៉ាងល្អចំណែកឯក្លឹបខាងក្រោយធំទូលាយដាក់អីវ៉ាន់បានច្រើនអូហើយខ្ញុំមានគំនិតមួយបើសិនជាយើងបើកកៅអីទៅខាងមុខហើយរៀបចំធ្វើជាកាហ្វេ slow bar បង្កើតបានជាទីតាំង small business មួយសម្រាប់បងបងទៀតសាកស្មៃមើលលយអត់ពន្ធផ្លូវរាល់ឆ្នាំចំណាយត្រឹមតែ100000រៀលតែប៉ុណ្ណោះសំខាន់តម្លៃប៉ុណ្នេះជាទូទៅទិញបានតែជាមួយនឹងកូនឡានតែប៉ុណ្ណោះប៉ុន្តែជាមួយនឹងប៉ៅជុនយ៉ាផ្លូវរបស់យើងគឺជាប្រភេទ SUV 5កៅអីដែលមានកម្ពស់ខ្ពស់ល្អនៅក្នុងកម្ពុជាជាមួយនឹងតម្លៃ19,900ដុល្លារនេះ ទិញជាមួយនឹងក្រុមហ៊ុនផ្លូវការទទួលបានការធានារយៈពេលវែងជាមួយនឹងសេវាកម្មថែទាំជួសជុលយ៉ាងយកចិត្តទុកដាក់និងជំនាញគ្មានក្តីបារម្ភចំណេញពេលវេលារបស់លោកអ្នកបើសិនជាលោកអ្នកចាប់អារម្មណ៍ជាមួយនឹងរថយន្តប៉ៅជុនយ៉ាផ្លាស់នេះលោកអ្នកអាចអញ្ជើញមកដល់ទីតាំងផ្ទាល់ឬក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទ017 211និង200 បច្ចេកវិទ្យាដ៏ឆ្លាតវៃគុណភាពកូនកាត់អាមេរិក។